មន្ត្រីការបរទេសថ្មីរបស់ប្រទេសជប៉ុនលោកយូស៊ីម៉ាសាហាយ៉ាស៊ីបាននិយាយកាលពីថ្ងៃសៅរ៍ថានៅក្នុងការសន្ទនាតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកអានតូនីប្លីនខិនបានធានាដល់រូបលោកចំពោះការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការការពារមិនផ្លាស់ប្តូរទៅលើប្រទេសជប៉ុនរួមទាំងកោះភាគខាងត្បូងដែលទាមទារដោយប្រទេសចិនលោកយូស៊ីម៉ាសាហាយ៉ាស៊ីបាននិយាយថាលោករួមទាំងលោកអានតូនីប្លីនខិនបានចែករំលែកទស្សនៈថាសន្តិភាពនិងស្ថិរភាពនៃច្រកសមុទ្រតៃវ៉ាន់គឺពិតជាមានសារៈសំខាន់ណាស់នៅក្នុងនោះលោកហាយ៉ាស៊ីបានប្រាប់អ្នកយកព័ត៌មានថាលោកប្លីនខិនបានបង្ហាញការប្តេជ្ញាចិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងការការពារប្រទេសជប៉ុនរួមទាំងការអនុវត្តមាត្រា5នៃសន្ធិសញ្ញាសន្តិសុខជប៉ុនសហរដ្ឋអាមេរិកសម្រាប់ប្រជុំកោះសេនកាគូគឺមិនមានការផ្លាស់ប្តូរទេជាក់ស្ដែងត្រង់មាត្រា5នៃសន្ធិសញ្ញានេះចែងថាភាគីនីមួយៗទទួលស្គាល់ការវាយប្រហារដោយប្រដាប់អាវុធទៅលើទឹកដីក្រោមការគ្រប់គ្រងរបស់ប្រទេសជប៉ុននិងមានគ្រោះថ្នាក់ដល់សន្តិភាពនិងសវត្ថិភាពរបស់ខ្លួនហើយវានឹងធ្វើសកម្មភាពដើម្បីឆ្លើយតបនឹងគ្រោះថ្នាក់រួមជាមួយគ្នានេះក្រសួងការបរទេសជប៉ុនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ជាលាយលក្ខណ៍អក្សរមួយផងដែរថាលោកហាយ៉ាស៊ីនិងលោកប្លីនខិនបានប្រឆាំងយ៉ាងខ្លាំងចំពោះការប៉ុនប៉ងឯកតោភាគីរបស់ចិននៅក្នុងការផ្លាស់ប្តូរស្ថានភាពនៅសមុទ្រចិនខាងត្បូងនិងខាងកើតហើយបានយល់ព្រមលើកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងសម្ព័ន្ធមិត្តទាំងពីរក្នុងការឆ្លើយតបទាក់ទិនទៅនឹងបញ្ហាប្រទេសចិនទំនាក់ទំនងរបស់ជប៉ុនជាមួយចិនត្រូវបានញោមញីដោយចំនួនទឹកដីនៅលើក្រុមប្រជុំកោះដែលគ្រប់គ្រងដោយជប៉ុននៅសមុទ្រចិនខាងកើតដែលហៅថាសេនកាគូសម្រាប់នៅក្នុងប្រទេសជប៉ុនហើយហៅថាដៃយូនៅក្នុងប្រទេសចិនក៏ដូចជាគេដំណើរនៃការឈ្លានពានយោធាកន្លងមករបស់ជប៉ុនដូចគ្នានេះដែរក្រៅពីភាពតានតឹងរវាងទំនាក់ទំនងជាមួយចិននិងជប៉ុនភាពតានតឹងថ្មីៗនៃការឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ក៏បានកើនឡើងផងដែរនៅក្នុងរយៈពេលប៉ុន្មានខែនេះដោយតៃវ៉ាន់បានត្អូញត្អែពីសកម្មភាពម្ដងហើយម្ដងទៀតរបស់កងទ័ពអាកាសរបស់ប្រទេសចិននៅក្នុងរយៈពេលជាង1ឆ្នាំឬច្រើនជាងនេះនៅក្បែរប្រជុំកោះដែលគ្រប់គ្រងដោយទីក្រុងតៃប៉េខណៈទីក្រុងប៉េកាំងតែងតែអះអាងថាគឺជាផ្នែកមួយរបស់ខ្លួនដែលមិនអាចកាត់ផ្ដាច់បាន។